បាទសួស្ដីបាទថ្ងៃនេះខ្ញុំនៅទីក្រុងឡូសង់ហើយមានភាពសំខាន់បន្តិចដោយសារតែប្រជាជនស្វីសគេកំពុងតែប្រារព្ធបុណ្យ Easter Day ទៅជាស្វីសអញ្ចឹងទីទូទៅនៅតំបន់នេះគឺតំបន់ដែលគេទិញទំនិញបាទឬក៏អាពលទីឋាននៅតំបន់ហ្នឹងប៉ុន្តែថ្ងៃនេះរៀងស្ងាត់បន្តិចបាទគូបីថ្ងៃសក់បដោបាទថ្ងៃនេះខ្ញុំនឹងលើកយកប្រធានបទទៀតគឺពាក់ព័ន្ធជាមួយនឹងផលចំណេញនៃការសាសនាអនុបណ្ឌិតនៅប្រទេសស្វីសមូលហេតុដោយសារតែសិទ្ធិខ្មែរយើងអាចពិចារណាពីការសាសនាគឺដល់ផលប្រយោជន៍ច្រើនមែនទែនចំពោះសិទ្ធិខ្មែរយើងបាទពីព្រោះអីព្រោះថាការសាសនានៅស្វីសគឺឆ្នាំបន្ទុកតាមលោកដេសពេនគឺមានចាប់ពេលតាំងមួយឆ្នាំទេយើងភាសាទៅស្ទេកន្លះឆ្នាំមានចប់ការសិក្សាខ្លះឆ្នាំការចប់ការសិក្សាហ្នឹងគឺសាលានៅស្វីសគឺជាអ្នកជំនាញរោជំនាញសិទ្ធិអន្តរជាតិហើយយើងបានប្រាក់ខែជាស្តង់ដាគឺ 2,340 ហ្វ្រង់ក្នុងមួយខែស្មើនឹង 2,800 ដុល្លារអាមេរិកក្នុងមួយខែអញ្ចឹងយើងកាត់ពុនកាត់ថ្លៃឆ្នាំនៅថ្លៃប្រហែលអសរប្រហែលជា 1,000-1,500 ដុល្លារទៅកាន់សុទ្ធក្នុងខែសម្រាប់សុទ្ធអន្តរជាតិនៅបាទបន្ទាប់ពីចប់មួយឆ្នាំហ្នឹងយើងនឹងទទួលបានសញ្ញាបាត់អនុបណ្ឌិត2គឺអនុបណ្ឌិតពីស្វីសនិងអនុបណ្ឌិតពីចក្រភពអង់គ្លេសដែលជាដៃគូរបស់សាលាយើងនៅស្វីសបាទបន្ទាប់មកទៀតគឺយើងមានឱកាសចុះកម្មសានៅបរទេសមួយឆ្នាំទៀតដូចជានៅសហរដ្ឋអាមេរិកអញ្ចឹងយើងអាចកាត់កងថ្លៃប្រាក់ខែសហរដ្ឋអាមេរិកហើយនឹងបတ်ពិសោធន៍ការងារនឹងការធ្វើដំណើរតាមអាមេរិកអញ្ចឹងយើងអាចទូទាត់ទៅយើងមិនសូវចំណាយច្រើនទេក្នុងការមកបន្តការសិក្សានៅប្រទេសនៅប្រទេសស្វីសនេះបាទកំឡុងពេលសិក្សានៅស្វីសយើងអាចធ្វើដំណើរបាន21ប្រទេសនៅអឺរ៉ុបក្នុងតំបន់ Schengen ដោយការជិះរថភ្លើងជិះហោះប្រចាំសប្តាហ៍ឬមួយក៏យើងដើរទស្សនកិច្ចសិក្សាតាមរយៈសាលាថ្ងៃចុងសប្តាហ៍គឺមិនគិតថ្លៃទេតែបើសិនយើងដើរផ្ទាល់ខ្លួនយើងត្រូវចំណាយខ្លួនឯងបាទអញ្ចឹងចំពោះមួយវិញទៀតអំពីថ្លៃការសិក្សាគឺដោយសម័យ Covid នេះសាលាមានជាកញ្ចប់ចំនួនជូនសិស្សអន្តរជាតិយើងដកទៅនៅសល់ 32,500 ស្វីសហ្វ្រង់មួយចប់គឺសម្រាប់ថ្លៃសាលាថ្លៃស្នាក់នៅថ្លៃម្ហូបនិងថ្លៃធានារ៉ាប់រងសុខភាពប៉ុន្តែ 32,500 ស្វីសហ្វ្រង់នេះយើងអាចកាត់បន្ថយចំណាយទៀតដោយយើងយកប្រាក់ខែពីការចុះកម្មសាយើងហ្នឹងគឺជាប្រាក់ខែផ្ទាល់ខ្លួនយើងអាចយកមកជួយកាត់បន្ថយថ្លៃនៃការសាក៏បានយើងយកទៅប្រើផ្ទាល់ខ្លួនក៏បានបាទនៅពេលណាដែលយើងបញ្ចប់សពគ្រប់ហើយយើងមានសញ្ញាបត្រលោកបណ្ឌិតយើងមានបទពិសោធន៍ការងារនៅបរទេសមួយឆ្នាំយើងអាចអន្សំបទពិសោធន៍ការងារមួយឆ្នាំទៀតក្រោយពីបញ្ចប់ការសិក្សាវាសុទ្ធនឹងមានឱកាសក្នុងការស្នើសុំ skill migration skill migration ដើម្បីទៅបម្រើការងារឬក៏ស្នើសុំសិទ្ធិទៅនៅបរទេសដូចជាប្រទេសមួយចំនួនដែលគេកំពុងខ្វះកម្លាំងពលករមានជំនាញហ្នឹងមានដូចជាប្រទេសអូស្ត្រាលីប្រទេសនូវែលសេឡង់ប្រទេសកាណាដាប្រទេសអាឡឺម៉ង់ឬក៏អាចទៅប្រទេសផ្សេងៗទៀតតែជាប្រទេសពេញជុំតាមនិស្សិតខ្មែរយើងហ្នឹងបាទអញ្ចឹងសម្រាប់លក្ខខណ្ឌនៃការដាក់ពាក្យអាសាគឺយើងត្រូវការសញ្ញាបត្របញ្ញាបត្រពីសកលវិទ្យាល័យណាក៏បានជំនាញណាក៏បានយើងត្រូវការបន្ទុកបន្ទាប់បន្ទុក4ឆ្នាំហើយនឹងត្រូវការតេស្តភាសាអង់គ្លេសគួរកម្មវិធីសិក្សាជាភាសាអង់គ្លេសហើយយើងតេស្តភាសាអង់គ្លេសយើងអាចមានតេស្ត IELTS ក៏បាន TOEFL ក៏បានយើងអាចធ្វើ Duolingo ជាលក្ខណៈ online តែ49ដុល្លារក៏បានព្រោះ Duolingo ធូរថ្លៃជាងគេហើយធ្វើលឿនជាងគេបានលទ្ធផលលឿនជាងគេដែរបាទក្នុងការស្នើសុំទៅថាការនិស្សិតអាច sponsor ខ្លួនឯងយើងអត់ចាំបាច់ត្រូវការមានអ្នកជំនាញជាពុកម្ដាយយើងអត់ចាំបាច់បារម្ភពី bank statement ប្រភពចំណូលឬក៏ឯកសារផ្សេងៗដែរអញ្ចឹងលក្ខខណ្ឌនៃការស្នើសុំទៅថាការមកទៅ Swing គឺមានលក្ខខណ្ឌងាយស្រួលភារកិច្ចការត្រូវបានផ្ដល់ទៅថាការមកសានគឺខ្ពស់សម្រាប់និស្សិតខ្មែរយើងនឹងហើយស្ថានទូតស្វីសក៏គេមិនគិតថ្លៃទៅថាការពីនិស្សិតខ្មែរយើងនៅបច្ចុប្បន្ននិយាយរួមមកផ្ទៃគឺពាក់ព័ន្ធនឹងឯកសារនឹងការស្នើសុំមកស្ថានទូតស្វីសនេះ
ទាំងការដាក់ពាក្យសារនិងស្នើសុំទៅថាការភេទ D នឹងគឺមានលក្ខណៈសាមញ្ញមិនស្មុគស្មាញច្រើនទៅប្រទេសមួយចំនួនអញ្ចឹងសម្រាប់ពលមានលំផិតឬមួយក៏មានកង្វះខាតអ្វីប្រព័ន្ធនឹងការធ្វើការបញ្ជូនតាមនេះអ្នកនរគឺអាចធ្វើការដំណងខ្ញុំបានបន្តដែលជាស្ថាបនិកភាសាតាំងឆ្នាំ2012ហើយបច្ចុប្បន្នខ្ញុំក៏ជាសិស្សខ្មែរម្នាក់នៅប្រទេសស្វីដែរអញ្ចឹងការប្រសាទរបស់គេយើងគិតថ្លៃទៅអ្នកនរគឺអាចធ្វើការសិក្សាបន្តតាម Facebookpage របស់ទាំងនេះខ្ញុំតាម Telegram ឬក៏ប្រព័ន្ធ WhatsApp បាទអញ្ចឹងបើសិនជាមានកង្វះខាតអីឬក៏កំហុសឆ្គងអីសូមមកខាងទីឲ្យសូមអ្នកដល់អ្នកសង្ឃាបាទអរគុណខ្លាំងសម្រាប់ការទស្សនាវីដេអូនេះបាទបាយបាយអ្នកនរគ្នាបាទ